្យុះយក្សក្រហម Great Red Spot នៅភពព្រហស្បតិ៍គឺល្បីល្បាញបំផុតប្រចាំប្រព័ន្ធព្រះអាទិត្យតើវានឹងរលាយបាត់នៅពេលណានៅពេលដែលអ្នកគិតដល់ភពព្រហស្បតិ៍អ្នកប្រកាសជានឹកឃើញរូបភាពដ៏អស្ចារ្យរបស់វាភ្លាមៗតែម្ដងនោះគឺភាពធំដាច់គេពណ៌ឆ្នោតឆ្នោតចម្លែកជាងគេនិងជាពិសេសនោះគឺព្យុះគួចក្រហមដ៏ធំអស្ចារ្យដែលយើងហៅថា Great Red Spot ដែលធំបំផុតប្រចាំប្រព័ន្ធព្រះអាទិត្យនិងអាចផ្ទុកភពផែនដីរហូតដល់3អណោះព្យុះនេះមានលក្ខណៈពិសេសខ្លាំងព្រោះតែវាស្ថិតនៅលើភពព្រហស្បតិ៍ជិត200ឆ្នាំមកហើយនៅពេលដែលកៅយឺតតារាវិទូពីបុរាណបានអង្កេតឃើញវាជាលើកដំបូងតាំងតែពីឆ្នាំ1831មកម្លេះប៉ុន្តែវាអាចមានអាយុវែងជាងនេះទៅទៀតដោយតារាវិទូមួយចំនួនបានសន្និដ្ឋានថា Great Red Spot អាចមានអាយុរហូតទៅដល់ជាង300ឆ្នាំឯណោះសម្រាប់ល្បឿននៃព្យុះនេះគឺអាចលោតពីចន្លោះ430ទៅ680គីឡូម៉ែត្រនៅក្នុង1ម៉ោងដែលវាលឿនជាងឆ្ងាយជាងព្យុះ Hurricane ដ៏លឿនបំផុតនៅលើផែនដីរបស់យើងដែលមានល្បឿន281គីឡូម៉ែត្រនៅក្នុង1ម៉ោងនោះទៅទៀតក្រុមអ្នកវិទ្យាសាស្ត្របានអះអាងថាការបង្ហាញរូបភាពរបស់ Great Red Spot គឺជាឧទាហរណ៍ជាក់ស្ដែងដែលបង្ហាញថាភពព្រហស្បតិ៍មិនមានផ្ទៃរឹងនោះឡើយព្រោះគ្រាន់តែផ្ទៃមេឃរបស់ភពព្រហស្បតិ៍ក៏មានកម្រាស់ជាង70គីឡូម៉ែត្រទៅហើយទោះបីជាបែបនេះក្តីបច្ចុប្បន្នព្យុះ Great Red Spot កាន់តែរួមតូចទៅហើយដោយបច្ចុប្បន្នវាអាចត្រឹមផ្ទុកផែនដីបានពីប៉ុណ្ណោះកាលពីខែមេសាឆ្នាំ2017តារាវិទូបានកណនាថាព្យុះក្រហមយក្ស Great Red Spot មានមុខកាត់16350គីឡូម៉ែត្រក្រុមអ្នកវិទ្យាសាស្ត្រក៏បានកណនាផងដែរថាប្រមាណតែពី10ទៅ20ឆ្នាំទៀតប៉ុណ្ណោះព្យុះនេះនឹងកាន់តែរួមតូចឬក៏អាចបាត់ស្រមោលតែម្ដងក៏ថាបាននៅទីបំផុតឧបករណ៍ឃុំដីរបស់ Yin Insight ដំណើរការឡើងវិញហើយនៅលើភពព្រះអង្គារឧបករណ៍ឃុំដីដើម្បីវាស់ស្ទង់កម្ដៅឬជាដៃពិសេសរបស់ Yin រុករកភពអង្គារ Insight ដែលបានគាំងដំណើរការកាលពីប្រមាណខែមកហើយនោះនៅទីបំផុតវាអាចដំណើរការឡើងវិញហើយនិងបានឃុំចូលទៅក្នុងស្រទាប់ដីភពអង្គារកាន់តែជ្រៅជាងលើកមុនបន្ថែមទៀតនេះបើតាមការចេញផ្សាយនៅថ្ងៃទី19ខែតុលាឆ្នាំ2019មន្ទីរពិសោធន៍ JPL របស់អង្គការ NASA ដែលជាអ្នកគ្រប់គ្រងបេសកកម្មជួសជុលខាងលើនេះបានអះអាងថាកាលពីថ្ងៃទី18ខែតុលាឧបករណ៍ឃុំដីមានឈ្មោះថា MOL របស់ Yin Insight បានចាប់ផ្ដើមដំណើរការឡើងវិញហើយបានជីកចូលទៅក្នុងដីភពអង្គារប្រមាណ2សង់ទីម៉ែត្របន្ថែមទៀតតាំងតែពីថ្ងៃទី8ខែតុលាមកម្លេះការគាំងដំណើរការអស់ប្រមាណខែខាងលើនេះត្រូវបានក្រុមអ្នកជំនាញសង្ស័យថាអាចបណ្ដាលមកពីដីមុលខួងចំកន្លែងដែលមានសន្តានដីរឹងពេកឬក៏វាអាចប៉ះនឹងថ្មនៅក្នុងដីផងកថាបានវាបានគាំងនៅលើភពអង្គារតាំងតែពីដើមខែមីនាឆ្នាំ2019មកម្លេះនៅពេលដែលវាទើបតែខួងចុះទៅក្នុងដីបានតែជាង30សង់ទីម៉ែត្រប៉ុណ្ណោះតែក្រោយពីវាអាចរលចុះក្រោមបន្តិចទៀតនោះទើបគេដឹងថាវាមិនបានប៉ះថ្មនោះឡើយដូច្នេះអ្នកវិទ្យាសាស្ត្រនឹងបន្តស្វែងរកមូលហេតុដែលវាបានជាប់គាំងនោះបន្តទៀតគូបញ្ជាក់ថាមុលគឺមានតួនាទីជាឧបករណ៍ស្ទង់កម្ដៅដែលប្រៀបបីដូចជាដៃដែលពីដំបូងឡើយត្រូវបានកំណត់ថាអាចជីកចូលទៅក្នុងដីភពអង្គារជម្រៅ5ម៉ែត្រប៉ុន្តែវាបានជាប់គាំងនៅជម្រៅត្រឹមតែ30សង់ទីម៉ែត្រជាងប៉ុណ្ណោះ
អង្គការ NASA និងទីភ្នាក់ងារអវកាសអាឡឺម៉ង់ដែលបានរួមគ្នាបង្កើតមុលនិងឧបករណ៍ Heat Flow ព្រមទាំង Physical Property Package ដែលហៅថា HP3 បានធ្វើការងាររួមគ្នាចាប់តាំងតែពីខែមិថុនាមកម្លេះស្ដីពីជំរឿសក្នុងការជួសជុលបេសកកម្ម Insight គឺជាការចោះចតដោយជោគជ័យលើកទី8របស់អង្គការ NASA នៅលើភពអង្គារគិតចាប់តាំងពីបេសកកម្ម Viking កាលពីឆ្នាំ1976និងជាជោគជ័យលើកទី1ក្នុងអំឡុងពេល7ឆ្នាំកន្លងទៅនេះ។